Dimas លេខ12សៅសៀងលីលេខ19ឈៀងជីវែង Number 21 Louis Number 22អ៊ុងជីហាលេខ30នីសាកីឡាករលីវ៉ូជាខេមរស្មីខូចអ៊ីនដ្រាវ៉ាយូឌីហារ៉ាហេបាទរីឯសមាជិក6នាក់ដំបូងរបស់ស្នងការដ្ឋាននគរបាលខេត្តកោះកុងមានលេខ4មិត្តរតនាលេខ8លីនភិរៈលេខ11ម៉ៅណិតលេខ14វឿនដាវីតលេខ16ខនផល្លាលេខ17ស្រៀងសំរាំងកីឡាករលីវ៉ាលេខ98វីដាវីតគ្រូវឹកលោកគ្រូហាំសត្យា បាទទី3នេះមាន7ប្រទេសចូលរួមណាបាទ7 8ប្រទេសបាទទាំងកម្ពុជាយើងអញ្ចឹងក៏ក្រើកហើយបាទគេថារង្គើទ្វីបក៏ក្រើកឋានទាំង3ហើយបាទសម្រាប់បាទរដូវកាលទី3នេះតើក្រុមណានឹងឡើងទៅកាន់វគ្គផ្ដាច់ព្រាត់បងប្អូនទស្សនិកជនទស្សនានៅការប្រកួតទាំងអស់គ្នាសេវាមកឲ្យចូលថ្នាក់លើកឲ្យលូវីបោះបញ្ចូលណែល្អមែនទេហើយជម្រើស6អ្នកដំបូងបាទរបស់វិទ្យាឋានអង្គរៈមានបាទឌីម៉ាស់លូវីបាទជីវែងសៀងលីរស្មីលីប្រូហើយនឹងដៃប៉ាសេសញ្ជាតិឥណ្ឌូនេស៊ីមកថ្មីនោះបាទគឺបាទនីសាទៅហើយពីនីសាបាទចូលថ្នាក់លីប្រូបាទលើកឲ្យបាទស្រៀងសំណាងតែវាយចេញក្រៅទេបាទសំណាងបងប្អូនប្រិយមិត្តតោះបាទសៀឡើងម្នាក់មួយទាំងអស់គ្នាសិតតគូជក់ចិត្តហើយបងប្អូនទៅទៀតហើយពីនីសាយ៉ាកលាច់ទៅក្រោយដកបញ្ចូលដកពីរតនាយកបានវិញលើកឲ្យឌីម៉ាក្របដំបូងបាទសម្រាប់ឌីម៉ាបាទជាអត្តរិទ្ធលាស់ចកេះហើយបាទឌីម៉ានេះបងប្អូនចកេះរស់ល្អទៅហើយបាទចូលក៏ញ៉ាំដល់លីប្រូលើកឲ្យរតនាបែករនាងឌីម៉ាចេញក្រៅបាទរតនាបាទឌីម៉ានេះបងប្អូនណាមើលយូរយូរទៅស្តៀងបាទសុករដូបងប្អូនណាមុខបាទមុខឌឺឌឺស្តៀងសុករដូឥឡូវនេះសេវាបន្តទៀតបាទចេញពីបាទផល្លាបាទគេហៅថាកម្លាំងថ្មីសម្រាប់កោះកុងណែបាទចាក់ស្រួចយកបានវិញឆ្កឹះមួយបាញ់បញ្ចូលយកបានពីអ៊ុសសំណាងលើកឲ្យរតនាប៉ះអង្គតែនបាត់ហើយបាទសំរតនាហៅស្មាត់លេវទស្សនាបន្តទៀតសេវាពី Louis FN ទៅឲ្យបើចូលថ្នាក់លីប្រូលើកឲ្យសំណាងបាញ់បញ្ចូលមួយសិនយកបានពីជីវែងលើកឲ្យជីវែងឆ្កឹះបញ្ចូលមួយដែរជីវែងឃើញថាសម្រាប់បងប្អូនប្រិយមិត្តអ្នកគាំទ្រ 0A ចិត្តពេញហើយបងប្អូនប្រិយមិត្តនេះទើបតែគូទី1នៅឡើយទេណាបងប្អូនប្រិយមិត្តអញ្ចឹងបងប្អូនមកបន្តបន្ទាប់ទៀតការប្រកួតដល់យប់ហ៎លូវីទៅម្ដងទៀតបាទលូវីបាទចូលថ្នាក់លើកឲ្យរតនាផ្ទះបញ្ចូលយកបានវិញលើកឲ្យសៀងលីសៅសៀងលី ករសុំសម្រាប់បច្ចេកទេសបន្តិចសិនបាទពីខាងកោះកុងបាទហើយឆ្លៀតឱកាសក្នុងការសម្រាប់បច្ចេកទេសនេះក៏អរគុណដល់អ្នកផលធំនៃកម្មវិធីអរគុណដល់ Gangsberg ណាបងប្អូនដែលបានទស្សនាបាទហើយ Gangsberg គឺតែងតែសហការឧបត្ថម្ភគ្រប់គ្រងបាទដល់សហព័ន្ធកីឡាបាល់ទះកម្ពុជាក៏ដូចជាការប្រកួតដៃចូលលិចបាទឈានមកដល់រដូវកាលទី3ហើយបាទឥឡូវនេះទស្សនាការប្រកួតបន្តទៀតប្រិមិត្តបាទសេវាពីលូវីបាទបន្ទុក6-1បងប្អូនណា6-1សេវាពីលូវីទៅទៀតឲ្យធ្ងន់តាក់សំណាញ់កន្លោះធ្លាក់ចូលបាត់ទៅហើយបាទម៉ៅនិតនៅខាងក្រោយនោះបាទគាត់ថយទៅក៏ផុតចំហយកបាល់បាត់ទៅហើយបាទឥឡូវនេះសេវាពីលូវីប្រឡោះកដាលនេះអត់មានអ្នកយកទេបាទលូវីមួយគ្រាប់ហើយមួយគ្រាប់ទៀតបាទពីលូវី8-1បាទទៅហើយរមែ8-1បាទទៅហើយមានការដោះដូរកីឡាករបាទម៉ៅនេះចេញចំនួនដោយកីឡាករបាទគេហៅថាសម្បុរសណ្ដែកបាយបាទបរោះស្អាតបាទបែបខ្មែរអង្គរបាទខុនមណត់បាទកម្លាំងថ្មីរបស់កោះកុងបាទដែលចូលរួមបាទនៅជុំទី2នេះហើយសេវាពីលូវីចូលថ្នាក់បាទរតនាលើកឲ្យរតនាចូលថ្នាក់បាទនីសាដកឲ្យវិញឆ្កឹះបញ្ចូលយកបានវិញលើកឲ្យសំណាងស្រៀនសំណាងយុវជនដែលទើបតែមានវ័យ18ឆ្នាំឆ្វេងរបស់កោះកុងកាយសម្បទានិងកម្ពស់កម្ពស់ល្អមែនទែនបាទសំណាងសេវាមកទៀតហើយបាទចូលថ្នាក់បាទសៀងលីលើកឲ្យជីវែងបាទទៀបក្រោយនេះបាទលឿនណាស់បាទមិនតាន់ទេបាទយកមិនតាន់ទេបាទទស្សនាបន្តទៀតសេវាទៅឲ្យពីជីវែងចូលកញ្ញាមណត់ដកឲ្យរតនាចំខ្សែតែម្ដងបាទរតនាបាទឥឡូវទស្សនាបន្តទៀតបាទសេវាពីរតនាធ្ងន់ចូលថ្នាក់ស្បែកមកវិញទៅក្រោយបាទបន្ទុក4-9កោះកុងគឺបាទគេប្រើនៅធនធានបាទកីឡាករកម្ពុជាសុទ្ធតែម្ដងបាទឆ្នាំនេះសមត្ថភាពក៏មិនធម្មតាដែរមកទៀតហើយរតនាចេញក្រៅបាត់ទៅហើយបាទអស់ប៉ះល្មមបាទ6-10បាទឃើញថាបងប្អូនប្រិយមិត្តទស្សនិកជនមកទស្សនាផ្ទាល់បាទមកច្រើនទៅហើយបងប្អូនបាទអញ្ចឹងបងប្អូនមកមុនណាតនេមកមុនហើយបាទខ្លាចអត់មានកន្លែងអង្គុយលើកឲ្យលូវីថ្ងៃនេះគូពិសេសច្រើនណាស់បាទគូពិសេសច្រើនណាស់បាទគូក្រោយគឺបាទក្រសួងមហាផ្ទៃបាទជួបជាមួយនឹងស្នងការដ្ឋាននគរបាលរាជភ្នំពេញហើយគូពិសេសសម្រាប់ពេលល្ងាចនោះគឺវិសាខាជួយជាមួយស្វាយរៀងចូលថ្នាក់បាណត់អូយបាទរៀងកលាច់ទៅបាត់ទៅហើយបាទជួយកែពីដៃប៉ាសេដែរក៏កលាច់ទៅដែរបាទ12-6បាទសៅសៀងលីបាទជាអ្នកត្រៀមបាទចេញសេវាបន្តទៀតសៀងលីចូលថ្នាក់បាទមិនណត់លើកឲ្យសំណាង បាទស្រៀនសំណាងបាទយើងមិនងាយទេប្រិមិត្តបាទកីឡាករដែលគាត់មានវ័យក្មេងៗហើយកាយសម្បទាមាំមួនបែបនេះបាទឥឡូវនេះសេវាមកទៀតហើយបាទចូលថ្នាក់លើកឲ្យជីហាបាទ13ទល់នឹង7ទស្សនាបន្តទៀតបាទសេវាពីជីហៈចូលកញ្ញារតនាលើកឲ្យសំណាងចេញក្រៅបាត់ទៅហើយបាទសំណាងបាទលើនេះសេវាចេញពីបាកីឡាករអ៊ុនជីហៈចូលកញ្ញារតនាលើកឲ្យម៉ាណូតขึ้นម៉ាណូតអមកគ្រាប់នេះរៀងពេញដៃហើយបាទម៉ាណូតបាទលេសេវាពីម៉ាណូតមកចូលថ្នាក់បាលូវីឆ្លងក្តោបតលាក់មួយពីផល្លាជំនាញហើយបាទផល្លាបាទមកគ្រាប់នេះមិនឲ្យរបូតទេបាទបន្ទុក9ទល់នឹង14បាទការប្រកួតនៅវែងឆ្ងាយបាទអញ្ចឹងក្រុមទាំង6ហ្នឹងគឺត្រូវជួបគ្នាបាទចឹងមាន5ប្រកួតក្នុងដៃឥឡូវសេវាចេញពីម៉ាណត់មកចូលថ្នាក់បាលូវីលើកលូវីបាទលោតមកឆោតមកគ្រាប់មិញនេះគឺដាច់បាំងអស់រលីងទៅហើយឥឡូវនេះសេវាពីនីសាដៃប៉ាសេផ្ទះពំបេះរនាំងល្អមែនទែនបាទរតនាហៅស្មាត់លែវហើយទស្សនាបន្តទៀតសេវាពីខនផល្លាចូលកញ្ញាបាទសៀងលីលើកឲ្យជីបហើយប៉ុន្តែជាប់រនាំងដែរបាទលីនភិរៈបាទមួយគ្រាប់នេះទប់ស្កាត់មិនឲ្យជីវែងចេញបាទដៃរួចទេបាទគឺក្តោបជាប់តែម្ដងហើយទស្សនាបន្តទៀតបាទសេវាពីខនផល្លាហាបាទចូលកញ្ញាសៀងលីអាយ៉ាខ្លាច់ទៅក្រោយឌីម៉ាលើបាំងបណ្ដៃចេញក្រៅទេបាទឌីម៉ាទស្សនាបន្តទៀតបាទសេវាចេញពីបាទផល្លាមកឲ្យបាទចូលថ្នាក់បាទសៀងលីលើកអូយបាទផុតដៃបាទទៅហើយបាទផុតដៃទៅហើយការចែកបាល់ពីនីសាបាទទៅឲ្យបាទជីវែងបន្ទុក13ទល់នឹង15ក៏មានការសុំសម្រាប់ចែកទេបន្តិចសិនបាទពីខាងបាទវិជាកឋានអង្គរៈដើម្បីរៀបចំបាទក្រុមសាយថ្មីបាទអរគុណដល់ Gensmer បាទ Gensmer គឺបានសហការឧបត្ថម្ភគ្រប់គ្រងបាទឧបត្ថម្ភធំដល់ការប្រកួតដែលចូលលិចបាទទាំង3រដូវកាលតែម្ដងប្រកួតទស្សនិកជនអរគុណដល់ Idol បាទឆ្ងាញ់កប់ជឿជាក់ឡើងស្លេវ Idol I Confident អរគុណដល់ Boost Strong ឆ្ងាញ់រសជាតិដិតជ្រៅអរគុណដល់ Freshie តែទឹកឃ្មុំ Freshie ទាំងឆ្ងាញ់ទាំងអនាម័យលើសពីតែជ្រក់ធម្មតាទស្សនាបន្តទៀតបិសេវាហើយលើកឲ្យឡូវេអា16ទល់នឹង13ប បាទទស្សនាបន្តទៀតបាទសេវាពីលូវីចូលថ្នាក់បាទសំណាងលែវលើកឲ្យម៉ាណត់3ម៉ែត្របាទចូលថ្នាក់បាទរស្មីលើកឲ្យឌីម៉ាបាទទូលរនាំងបន្តិចលើកឲ្យរតនាបាយរនាំងចេញក្រៅប៉ុន្តែលោកគ្រូអញ្ញាកដាលបាទទី2គាត់បានបញ្ជាក់ឲ្យថាបាទប៉ះសណាញ់ដែរបាទ14 16ឬមិនមានការជូទីលៀនតិចពីបងប្អូនបាទក្រុមការងារស្ម័គ្រចិត្តសហព័ន្ធអរគុណណាស់ដល់បងប្អូនក្រុមការងារទាំងអស់គ្នាបានចូលរួមជួយចំណែកបាទក្នុងវិស័យកីឡាបាល់ទះយើងអូយបាទសំណាងមកខុសប្រអប់ដៃទៅឆ្ងាយមែនតើបាទគិចព្រាតបងប្អូនទេបាទរាប់ឯនេះហើយនៅទីនេះក៏សំឡេងស្គរបាទរត់ហើនបាទដល់បាទកីឡាករយើងសម្រាប់ការប្រកួតសេវាទៅឲ្យពីជីវែងលើកភិរៈផ្ទះបញ្ចូលរៀងផុតដៃតិចសៀងលេទូលរនាំងទៅក្រោយបាទទៅហើយបាទសៅសៀងលេកីឡាករដែលមានកម្លាំងដៃធ្ងន់ហើយថ្ងៃនេះក៏បានការទុកចិត្តពីលោកគ្រូអ៊ិនត្រាបានចូលលេងជំរើស6នាក់ដំបូងឥឡូវសេវាទៅហើយបើចូលកញ្ញាំរតនាលើកឲ្យម៉ាណត់3ម៉ែត្រល្អមែនទេបើខុនម៉ាណត់បាត់មុខមករយៈធំបាននៅតែល្អបើខុនម៉ាណត់បាទលើនេះសេវាពីរតនាចូលថ្នាក់បាទរស្មីលីប្រូបាទលើក3ម៉ែត្រសងវិញណែពីលូវីបាទពិតជាក៏ក្រើកជក់ចិត្តហើយបងប្អូនប្រិយមិត្តជុំទី2នេះឥឡូវសេវាចេញពីឌីម៉ាធ្ងន់ចូលថ្នាក់រតនាលើកឲ្យសំណាងអត់ឆ្លងទេបាទសំណាងក៏ចង់ទាញខ្សែត្រង់បាទលេសេវាចេញពីឌីម៉ាចេញក្រៅបាទសេវាចេញពីកីឡាករលិនភិរៈរបស់កោះកុងបាទចូលថ្នាក់បាទសៀងលីលើកឲ្យឌីម៉ាបែករនាំងចេញក្រៅទៅហើយបាទបន្ទុក21ទល់នឹង16ឥឡូវសេវាទៅហើយពីសៀងលីប៉ុន្តែតាក់សំណាញ់អត់ឆ្លងទេបាទសៀងលីបាទមានការដោះដូរកីឡាករបាទរបស់កោះកុងគឺដៃប៉ាសេបាទដេវីតចេញជំនួសដោយកីឡាករគូសគុណបាទលេខ20បាទចូលវិញ17 21បាទគូសគុណត្រៀមចេញសេវាបាទពីកោះកុងមកចូលថ្នាក់បារៈស្មៃអាយ៉ាកន្លែងទៅក្រោយដកខ្ពស់ពួកឲ្យលូវីផ្ទះបញ្ចូលបាយបាទទូលរនាំងទៅក្រោយមិញនេះបើគេថាអស់មុំណាបាទអស់មុំលេងហើយបន្ទុក22ទល់នឹង17ឥឡូវសេវាចេញពីបាកីឡាករអ៊ុនជីហាក់ ជីហាក់ចូលកញ្ញាម៉ាណតបាញ់បញ្ចូលមួយសិនបាទលើកឲ្យជីវែងបាទលឿនលឿនបាទងាយងាយបាទមកគ្រាប់នេះបាទ23ទល់នឹង17បាទលេខសេវាចេញពីបាកីឡាករអ៊ុនជីហាក់របស់វិទ្យាឋានគ្រាក់លើកឲ្យសំណាងយកបានពីសៀងលីឌីម៉ាលើកសារណាឲ្យលូវីការចែកបាល់យ៉ាងល្អបាទពីឌីម៉ា24បាទ set point សម្រាប់ set ទី1បាទ24ទល់នឹង17បាទសេវាចេញពីជីវែងបាទអធិស្ឋានបាទជីហាក់ហើយចូលកញ្ញាម៉ាណតលើកឲ្យម៉ាណូតបាទ18 24បាទការផ្ដាច់លើកទី2បាទពីវិជិកឋានរៈសេវាពីម៉ាណតចូលថ្នាក់បាទសៀងលីឆ្លងយកបានពេញពីផល្លាលើកឲ្យរតនាចំខ្សែតែម្ដងបាទមិត្តរតនាហៅសមត្ថលែវ19 24ទស្សនាបន្តទៀតសេវាចេញពីម៉ាណតតាក់សំណាញ់បាត់ទៅហើយជ័យជំនះនៅសិតទី1បានទៅបញ្ជាកថានរៈដោយបន្ទុក25-19រងចាំទស្សនាការប្រកួតសិតទី2អនុញ្ញាតសម្រាប់ខ្ញុំធ្វើកម្មវិធីបន្តិចសិន។